អើយរងថ្ងៃហ្នឹងអត់លុយចាយសោះវៃធ្វើមនុស្សប្រែដាក់បោកគេតិចសិនអើអើអើសំតារបស់គេតិចសិនអើយដើររមមនុស្សមួយថ្ងៃអត់ឃើញសោះវៃអឺមនុស្សអញជួយទៅបោកគេតិចសិន អូយសាំហ្មងណាម៉ែប្រែគេមកដេញគោដេញអីណាអាមនុស្សកំពុងតែខ្ជិលផង ហ៊ូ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  អេអាមួយនេះហើយមកពីណាហ្នឹង ហ៊ូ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  ឯងនិយាយស្អីគេហ្នឹង ហ៊ូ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  អាយល់ឡាហើយឃ្លានមែន អឺអឺអឺ អាមួយនេះមកពីណាមកពីនេះហ្នឹងតែងខ្លួនចម្លែកចម្លែកអេហើយមកពីណា ហ៊ូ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  ហើយមកពីព្រៃមែន ហ៊ូហ៊ូអេអាមួយនេះអញខំតែងខ្លួនរើមិនឈួតប៉ុណ្ណឹងឯងវាឲ្យលុយទៀតដឹងធ្វើឲ្យបានលុយវាទេហ៊ូហ៊ូហ៊ូ ជុំអាមួយនេះមកពីព្រៃហើយវាធ្វើហ៊ូហ៊ូប្រហែលវាឃ្លានហ្នឹងវិញអេហើយឃ្លានមែន ហ៊ូហ៊ូហ៊ូ អញនៅសល់លុយប៉ុន្មានដែរហឹមហើយយកអា ហ៊ូហ៊ូ ចាត់ទុកថាធ្វើបន់ចុះ អានេះឈួតទីដឹងចាញ់បោកអញអញយកលុយទិញនំស៊ីវិញណាអានោះភ្លើមែនណាអញបោកបានឥឡូវពងឃ្លានទៀតដល់អត់ទៅបោកគេទៀតសិនអើយដើររមនេះមួយថ្ងៃអីរត់ឃើញសោះវិញឥឡូវអាពូនេះកំពុងឃ្លានទៀតណាដល់ធ្វើបានឆ្អែតទៅវិញអឺហើយនៅឃើញហីអើយអញថាមករត់ស្នាមទៅដុតស៊ីវិញឥឡូវអត់មានសោះវិញនេះមកក្រោយឲ្យស្នោតហើយអឺស្នោតពូនឃ្លានផងណាចូលចិត្តដុតណាស៊ីឡូវដល់ណា អាមនុស្សប្រៃនេះមកពីណាពីណៃហ្នឹងមកចូលកន្លែងយើងរស់នៅជុំមិនស្លេគេបិសាយវាជាវឯងហ៊ានដើរក្នុងព្រៃនេះម្នាក់ឯងផងហ៎យកនឹងចាប់ឯងស៊ីអះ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 ស្អីគេឯងចង់ចាប់អញស៊ីចាត់ត្រូវបានអញឯងជុំអាក្មេងនេះហ៊ានគប់អញផងបៀងគេមិនទាន់វៃចាំមើលវេនអញម្ដងណា អាចធ្វើអញអាបិសាយវាជាវអញមានចង់ធ្វើអីឯងគ្រាន់តែអញចង់សម្លាប់ឯងលេងហ្នឹងណាអូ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 ស្អីគេឯងចង់សម្លាប់អញឯងដឹងអញណាគេអត់ឯងមិនស្គាល់ខ្លួនឯងផងឯងធ្វើម៉េចអញដឹងអញណាគេចំអានេះស្គាល់អញអញមនុស្សព្រៃនៅហ្នឹងណាថាម៉េចឯងជាមនុស្សព្រៃអញមិនជឿឯងទេអាមនុស្សព្រៃណាចេះនិយាយសម្លេងមនុស្សហ៎អឺមែនតើផ្លេចតានធ្វើមនុស្សព្រៃហ៊ូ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  ជុំអានេះមនុស្សព្រៃមែនអញនៅនឹងអត់កើតទេរកឡាញថ្មីនៅវិញអានេះភ្លើមែនអញបោកបានជុំឥឡូវខ្លាំងហើយបោកបានទាំងមនុស្សបោកទាំងបិសាចអញនៅនឹងអត់បានទេ អូយដឹងស្អីទេម៉ែឲ្យគេមកចាំស្រែមើលទឹកដឹងទឹកមកពីណាបើគ្មានភ្លៀងផង ហ៊ូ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  អូយធុញណាអញចង់ទៅផ្ទះវិញណាហឹម ស្អីគេហ្នឹងម៉ែងប្រាប់ថានៅស្រែមានប្រមាត់ប្រម៉ងអើយនៅមិនបានទេអូអាសាតាមិនបានមានរត់ចឹងចង់សាតែវាខ្លាញ់ហ្មង